លោកស្រ सी ីផាអេថងថានសីនវ័ត្រាកូនស្រីពៅរបស់អតីតនាយករដ្ឋមន្ត្រីថៃថាក់ស៊ីនសីនវ័ត្រាបានប្រកាសថាឪពុករបស់លោកស្រីនឹងត្រឡប់ទៅប្រទេសថៃវិញនៅថ្ងៃទី10ខែសីហាឆ្នាំ2023ខាងមុខនេះ ក្នុងការបង្រោះតាម Facebook ជូនពរឪពុកឲ្យមានសុភមង្គលនៅក្នុងថ្ងៃខួបកំណើតនៅថ្ងៃពុធទី26ខែកក្កដាលោកស្រីផាអេថងឋានបាននិយាយថាលោកថាក់ស៊ីននឹងអញ្ជើញទៅដល់អាកាសជាតិឋានអន្តរជាតិដុនមឿននៅថ្ងៃទី10ខែសីហា អ្នកស្រីផៃអេថងឋានបានលើកឡើងថារៀងរាល់ថ្ងៃទី26ខែកក្កដាគឺជាថ្ងៃដ៏សំខាន់សម្រាប់កូនប៉ុន្តែឆ្នាំនេះកូនមិនជឿថាកូនសូសេអ្វីបានទេនៅថ្ងៃទី10ខែសីហាប៉ានឹងត្រឡប់មកវិញហើយនឹងនៅប្រលានជន់ហត់ដងមឿនអ្នកស្រីផៃអេថងឋានបាននិយាយថានេះជាលើកទី17ហើយដែលលោកថាក់ស៊ីនប្រារព្ធពិធីខួបកំណើតនៅក្នុងពេលនារតីហើយនេះជាលើកទី3ហើយដែលលោកស្រីខកខាន់មិនបានចូលរួមពិធីខួបកំណើតរបស់ឪពុកលោកស្រី លោកស្រីបានបញ្ថែមថាលោកស្រីមណាយចូលរួមនៅក្នុងឆ្នាំនេះបានទេព្រោះលោកស្រីកំពុងត្រៀមខ្លួនសម្រាប់ការវល់ប្រឡប់ចូលប្រទេសថៃវិញរបស់លោកខសិនលោកស្រីផាអេថងថានបាននិយាយថាក្នុងចំណោមការប្រ rup ខូបកំណត់17លើករបស់ប៉ែននៅក្រៅប្រទេសកូនបានខកខានពីរដងហើយហើយឆ្នាំនេះនឹងឆ្លាយទៅជាលើកទី3ពីព្រោះកូនត្រូវរៀបចំការងារជាច្រើននៅប្រទេសថៃ យ៉ាងណាក៏ដោយប៉ូលីសអន្តរប្រវេសបាននិយាយថាពួកគេមិនទាន់មានព័ត៌មានផ្លូវការថាតើនៅពេលណាដែលអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនស៊ីណាវ៉ាត្រាដែលដឹកប្រទេសខ្លួនរุกអៃនេះនឹងត្រឡប់មកប្រទេសថៃឬប្រលៀនខ្លួនហាសណាដែលលោកនឹងទៅដល់នៅទីប៉ុន្តែពួកគេបានសម្ rob សម្ដួលជាមួយប៉ូលីសដើម្បីបង្កើតនៅក្នុងតែវិធីដើម្បីអនុវត្តតាមនៅពេលលោកចូលប្រទេសថៃ ឧត្តមសេនីយឯកមន្ត្រីប៉ាន់ចារឿនដែលទទួលបន្ទុកត្រួតពិនិត្យមន្ត្រីអន្តោប្រវេសន៍នៅឯកាសជាតិឋានអន្តរជាតិសពានភូមិនិងដូនមឿនបាននិយាយថាកណ្ដាលយាល័យអន្តោប្រវេសន៍បានសម្របសម្រួលជាមួយប៉ូលីសក្រុងរួយហើយទៅលើកលការណែនាំដំបងក្នុងការត្រួតពិនិត្យបុគ្គលដែលចូលប្រទេសភារកិច្ចចម្បងរបស់មន្ត្រីអន្តោប្រវេសន៍គឺត្រួតពិនិត្យលិខិតឆ្លងដែននៅពេលដែលលោកថាក់ស៊ីនធ្វើដំណើរចូលមកប្រទេសនេះប្រសិនបើមាននីកាយឬគាត់ជាជនតាប៉ាន់ក្នុងសំណុំរឿងគាត់នឹងត្រូវឃុំ ខ្លួនដើម្បីចាត់ការបន្តហើយនឹងប្រកលឲ្យប៉ូលីសចាត់ការបន្តនីតិវិធីទាំងអស់នេះនឹងត្រូវបានអនុវត្តដោយទៅនឹងនីតិវិធីជាធម្មតា